ជាបឋមខ្ញុំកណាសូមនមស្ការចំពោះគុណ3នៃបត្រៃរតដោយសេចក្តីគោរពសក្ការៈដល់ពងពោះសូមលើកខណ្ឌនមស្ការចំពោះកណាគុណចាស់គ្រប់ព្រះអង្គជាទីគោរពសក្ការៈដល់ក្រៃលែងសូមចម្រើនពរញាតិញោមទាំងក្នុងក្រៅប្រទេសជាទីរាប់អាននៅក្នុងថ្ងៃនេះមកក៏នឹកឃើញព្រះគាថារបស់ព្រះពុទ្ធជាម្ចាស់ក្នុងគាថាទី1ដែលព្រះអង្គទ្រង់ត្រាស់ជាមួយនឹងហើយភិក្ខុទាំងឡាយក្នុងសម័យពុទ្ធកាលដែលព្រះអង្គគង់នៅក្នុងវត្តចេតពុនហើយព្រះអង្គទ្រង់ត្រាស់សម្ដែងនៅគាថានេះប្រដៅដល់ភិក្ខុមួយរូបដែលហើយពិបាកនឹងប្រដៅបានន័យថាភិក្ខុដែលមានមច្ឆាទិដ្ឋិហើយនឹងពិបាកនឹងទ្រង់ស្ដីបដៅម្ល៉េះហើយបានជាព្រះអង្គទ្រង់ត្រាស់សម្ដែងនៅគាថានេះអញ្ចឹងខ្ញុំគណៈអាត្មាភាពក៏សូមលើកគាថានេះយកមកសម្ដែងជូនកាលណាគុណចាស់ញាតិញោមបានជាសន្តាប់ហើយនឹងធ្វើសេចក្តីពិចារណាมันបានធ្វើវាយប្រហារដល់លោកម្ចាស់អង្គណាឬក៏ញាតិញោមម្នាក់ណាឡើយធ្វើដើម្បីសង្គមទាំងមូលក៏ដូចជានាំពុទ្ធដីការបស់ព្រះពុទ្ធជាម្ចាស់ដើម្បីយកមកសម្ដែងចែកជូនដល់ប្រគុណចាស់ញាតិញោមទាំងអស់ដើម្បីធ្វើសេចក្តីពិចារណាក្នុងគណៈវេលាដ៏សមគួរមួយនេះក្នុងនោះព្រះគាថានោះព្រះអង្គទ្រង់ត្រាស់សម្ដែងថាកុសោយថាទុក្ខហេតោហដ្ឋមេវានុខន្តតិសម្ញ្ញੰទុបរាមន្តៈមណ្ឌំនិរិយាយោបកណ្ដតិយ៉ាងកញ្ចេសេតិលង្កម្មੰកលិសង្ឃលិតថញ្ចយ៉ាងវតੰសង្ឃសរੰព្រមចរិយੰអ្នកតੰហោតិមហផលੰកយិរាជេកយិរាថេណੰតលហមេណੰបរកមេសេធិលោហេបរិពាជោភិយោអកេរតេចរੰប្រែសេចក្តីជាខ្មែរមកថាស្បូវឃ្លាំងដែលបុគ្គលកាន់មិនជាប់រមែងលះដៃយ៉ាងណាមិញភាពជាសាមណៈដែលពុបជិតកាន់មិនសុបសួនហើយរមែងទាញពុបជិតនោះទៅនរកយ៉ាងនោះឯងកម្មណាមួយដែលធូរថយក្តីវត្តណាមួយដែលសៅមងក្តីព្រហ្មចរិយៈដែលបុគ្គលរលឹកដោយសេចក្តីរគាសក្តីកម្មទាំង3នោះជារបស់មិនមានផលច្រើនឡើយបើបុគ្គលធ្វើក៏បីធ្វើកិច្ចនោះឲ្យមែនទែនក៏បីប្រឹងប្រែងធ្វើកិច្ចនោះឲ្យមាំមួនព្រោះថាសមណធម៌ជាគ្រឿងវាចៈកិលេសធូរថយរមែងរយធូលីគឺកិលេសដល់បុគ្គលដោយក្រៃលែងនេះមានគាថានេះមានប៉ុណ្ណឹងហើយអាត្មាក៏សូមលើកនៅកំណាព្យរបស់គ្រូសានសុកជាយកមកឲ្យញាតិញោមស្ដាប់បន្ថែមបន្តិចចុងក្រោយដែលគាត់បាននិពន្ធថាបុគ្គលគ្មានកម្លាំងចាប់ស្បូវភ្លាំងមិនចំណាប់ស្បូវភ្លាំងពិតត្រឡប់មកលះដៃវិញមិនខានយ៉ាងណាភេទសមណៈដែលអ្នកបួសកាន់មិនបានភេទនោះនឹងនាំប្រាណទៅនរកដោយប្រកាសដូច្នេះត្រូវអើពើតាំងចិត្តធ្វើឲ្យម៉ត់ចត់ឲ្យរៀនតាមបែបបទនៃធរៈក្នុងសាសនាបើធ្វើសមណធម៌មិនបានល្អគ្រប់ប្រការកិលេសផងនានាតែងចម្រើនដោយក្រៃលែងនេះជាគាថានឹងជាកំណាព្យដែល
ហើយ ព្រះពុទ្ធទ្រង់ត្រាស់សម្ដែងដល់ភិក្ខុដែលប្របាក់ទ្រង់ស្ដីបណ្ដៅក្នុងការគោរពវិន័យបួសហើយមិនព្រមបដិបត្តិសិក្សាធម៌អាព្រះវិន័យផងមិនព្រមហើយគោរពច្បាប់វត្តអារាមផងអញ្ចឹងក្នុងទីនេះអាត្មាភាពគ្រាន់ខ្ញុំគណៈអាត្មាភាពគ្រាន់តែបន្ថែមបន្តិចថាប្រសិនបើបួសហើយមិនកាន់វិន័យឲ្យបានប្រកបពជាត្រឹមត្រូវទេបួសខាតតែប្រយោជន៍ខាតតែប្រយោជន៍ខាតទាំងពេលវេលាដែលចំណាយពេលបួសខាតទាំងញាតិញោមដែលយកចំណីអាហារបាយទឹកនំចំណីយកមកប្រគេនដល់សាមណៈនោះហើយសាមណៈនោះមិនต้องបដិបត្តិធម៌មិនត្រឹមតែមិនដឹកនាំគេល្អទេថែមទាំងទាញខ្លួនឯងនឹងឲ្យទៅធ្លាក់ដល់ក្នុងអបាយទៀតនេះដែលព្រះពុទ្ធទ្រង់ត្រាស់សម្ដែងមកគឺនៃផ្ដោតអញ្ចឹងនៃផ្ដោតទៅដល់ការបដិបត្តិរបស់សាមណៈទាំងឡាយអញ្ចឹងការបដិបត្តិរបស់សាមណៈទាំងឡាយនៅក្នុងសាសនានេះអត់មានអីលំបាកទៅធ្វើស្រែធ្វើចំការទៅជីកដំឡូងដងត្រាវឯណាទេគឺត្រូវតែបដិបត្តិធម៌អាព្រះវិន័យនឹងឲ្យបានត្រឹមត្រូវមានសិលសមាធិបញ្ញាជាដើមសូមអនុមោទនា